ប៉ាន់តែធំជាងគេបង្អស់ទំងន់រហូតដល់250គីឡូក្រាមផលិតនៅកម្ពុជាក៏ប៉ុន្តែតែតែក្តៀងចំនាប់អារម្មណ៍យ៉ាងខ្លាំងនៅសារមន្ទីរបរទេសបងប្អូនជាទីគោរពរាប់អាននេះគឺជាប៉ាន់តែមួយយ៉ាងដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងតែក៏ប៉ុន្តែស្ថិតនៅក្នុងសារមន្ទីរនៅបរទេសដែលក៏ប៉ុន្តែផ្ទុយនឹងការចាប់អារម្មណ៍ព ਿਆ ព័ន្ធជាមួយនឹងប៉ាន់តែនេះ ដែលក compong តែមានការងឿងឆ្ងល់ថាប៉ាន់តែនេះមានអាយុប្រមាណឆ្នាំយ៉ាងណាក៏ដល់ចំពោះប៉ាន់តែដ៏ធំមួយនេះដែលក compong តែលេចវត្តមាននៅស្រៈមន្ទីរនៅបរទេសដែលធ្វើឲ្យម្នាក់ម្នាក់ពិតជានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនឹងស្ទើរតែនឹកស្មានមិនដល់ថាកម្ពុជាពិតជានរបស់ល្អល្អជាច្រើនដែលនៅបរទេសនោះយ៉ាងណាក៏ដល់នៅក្នុងស្រៈមន្ទីរប៉ាន់តែនឹងត្រូវបានសាងសង់ឡើងដំបង នៅក្នុងប្រទេសឥណ្ឌានេះគឺជាគណនិតបដូចផ្ដាមរបស់ហាងមួយដែលមានឈ្មោះថា La Graviti La Graviti ដែលគឺមានទីតាំងស្ថិតនៅក្នុងរដ្ឋមួយនៅក្នុងប្រទេសឥណ្ឌានៅក្នុងចំណោមប៉ាន់តែជាង100ដែលនឹងត្រូវបានដាក់តាំងបង្ហាញហើយប៉ាន់តែដ៏ធំជាងគេតំងន់រហូតដល់250គីឡូក្រាម ដែលមានប្រភពចេញពីប្រទេសកម្ពុជានឹងបានបញ្ជាក់ថាបរិះដែលជាអ្នកគ្រប់គ្រងស្ថាប័នទីបានលើកឡើងថាខ្ញុំនឹងបានទិញប៉ាននេះពីភ្នំពេញកាលពីខែកុម្ភៈឆ្នាំ2000លោកអាវិនអាសៈដែលជាស្ថាបនិកហាងលាការាវិធីលោកបានអះអាងយ៉ាងដូចនេះថាប្រាប់ បណ្ដាញសារព័ត៌មានតាមរយៈអ៊ីមែលហៅលោកបានបញ្ជាក់ថាលោកនឹងធ្លាប់មកកាន់រាជធានីភ្នំពេញនៅក្នុងកំឡុងខែធ្នូឆ្នាំ2019និងខែកុម្ភៈឆ្នាំ2020ដើម្បីសិក្សាអំពីលັດធិបបាល់ហាងកាហ្វេដែលមានឈ្មោះថា Delcas ដើម្បីលើកទឹកចិត្តនិងផ្តល់ឱកាសដល់សហម社កុម នឹងមនុស្សថ្លង់នៅកម្ពុជាប៉ុន្តែអ្វីដែលលោកមានការចាប់អរំគឺចាប់អរំទៅលើប៉ាន់តែដែលមានប្រភពនៅកម្ពុជានេះដែលមានទម្ងន់រហូតដល់250គីឡូក្រាមនិងប្រវែង1ម22សង់ទីម៉ែត្រនិងកម្ពស់91ទឹកហើយវាធ្វើការពិពណ៌ Stend គឺពណ៌សលេខខ្មៅជាមួយនឹងការរចនារូបភាពដូចនៅក្នុងរឿងព្រេងនីតិរដ្ឋរបស់ចិនហើយមានតម្លៃប្រមាណជា2000ដុល្លារអាមេរិកលោកក៏បានលើកឡើងថាយើងនឹងកំពុងតែរៀបចំសាងសង់ស្រៈមន្តីប៉ាន់តៃដំឡើងគេបំផុតនៅក្នុងប្រទេសឥណ្ឌាដើម្បីដាក់តាំងប៉ាន់តៃចំនួន115ប្រភេទនៅក្នុងនោះ ប៉ុន្តែដែលមានប្រភពចេញពីកម្ពុជាគឺធំជាងគេបំផុតនៅក្នុងសរណមន្តីរបស់យើងលោកក៏បានបញ្ជាក់ទៀតថាជាហាងផ្ដល់នៅគណិតឲ្យផ្ដល់នៅឱកាសសម្រាប់សហគមន៍កូថ្លង់និងកូម៉ាកំព្រានៅក្នុង mechanism ដែលមានការងារធ្វើនិងមានសុទ្ធសម្រេចលុយជោគវាសនារបស់ខ្លួនហើយលោកဒូកា លោកក៏បានលើកឡើងពីគម្រងបើកសាខានៅរាជធានីភ្នំពេញនេះផងដែរឲ្យអតិទិជនភ្ញាក់ចរាន់ដែលបានចូលនៅក្នុងហាងគឺសុតសឹងតែនាំបានមករូបថតអនុស្សាវរីយ៍ជាមួយនឹងប៉ានតែដុតធំជើងគេឲ្យលោកឡាក្រាវីតាលោកក៏បានបង្ហោះរូបថតនៅក្នុងគេហទំព័រ Twitter របស់លោកជាផ្លូវការ ដោយបញ្ជាក់ចំពោះប៉ាន់តៃនេះគឺមកពីប្រទេសកម្ពុជាដូចចំណោព័រមេនីមានប៉ុណ្ណឹងដើម្បីទៅទួបាននូវព័រមេនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like